ក្នុងឱកាសកិច្ចប្រជុំកំពូលអាស៊ានលើកទី43និងកិច្ចប្រជុំកំពូលពាក់ព័ន្ធនារុស្ស៊ីលថ្ងៃទី6ខែកញ្ញាឆ្នាំ2023នៅក្នុងទីក្រុងយ៉ាកាតាសាធារណរដ្ឋឥណ្ឌូនេស៊ីសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានអញ្ជើញជួបពិភាក្សាការងារជាមួយលោកជំទាវកាមេឡាហារីសអនុប្រធានាធិបតីសហរដ្ឋអាមេរិកផងដែរគូបញ្ជាក់ផងដែរថានេះគឺជាជំនួបដំបូងរបស់ឯកឧត្តមហ៊ុនម៉ាណែតជាមួយនឹងថ្នាក់ដឹកនាំកំពូលរបស់ប្រទេសមហាអំណាចសហរដ្ឋអាមេរិក។